ចំណាត់សូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកញាតិលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលទាក់ទងទៅនឹងប្រទេសកូរ៉េបាទដែលមានចំណងជើងថាមនុស្សកើនដល់ 21នាក់បាទស្លាប់នៅកូរ៉េខាងត្បូងដោយសារតែទឹកជំនន់បង្កឡើងពីការធ្លាក់ភ្លៀងខ្លាំងបាទទីក្រុងសេអ៊ូលបាទអាជ្ញាធរសុវត្ថិភាពនិងបង្ការគ្រោះមន្តរាយរបស់កូរ៉េខាងត្បូងបានឲ្យដឹងថាចំនួនអ្នកស្លាប់ដោយសារទឹកជំនន់និងបំណាក់ដីបាទដែលបង្កើតឡើងពីភ្លៀងធ្លាក់ខ្លាំងគិតចាប់តាំងពីថ្ងៃសៅរ៍សប្តាហ៍មុនមកគឺបានកើនដល់ 21នាក់ហើយខណៈ11នាក់នៅបន្តបាត់ខ្លួននិង7នាក់ទៀតបានរងរបួស នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានស៊ីនហួរនៅថ្ងៃសៅរ៍ទី8ខែសីហាឆ្នាំ2020ប្រកាសពីថ្ងៃសុក្រម្សិលមិញការធ្លាក់ភ្លៀងយ៉ាងជោកជាំបានបន្តរីករាលដាលពីភាគកណ្ដាលប្រទេសកូរ៉េខាងត្បូងរួមមានទាំងទីក្រុងសេអ៊ូលនិងទីក្រុងធំៗដែលនៅជុំវិញនោះទៅដល់តំបន់ភាគខាងត្បូងប្រទេសបន្ថែមទៀត រដ្ឋាភិបាលកូរ៉េខាងត្បូងបានប្រកាសចាត់ទុកទីក្រុងនិងស្រុកចំនួន 7 ជាកន្លែងរងគ្រោះជាពិសេសដើម្បីអនុញ្ញាតឲ្យការផ្តល់ជំនួយពីរដ្ឋាភិបាលប្រព្រឹត្តទៅបានឆាប់រហ័សគួរជំរាបផងដែរថាប្រជាជនសរុប 3,059នាក់បានដែលមកពី 1,853 គ្រួសារ ត្រូវបានបង្ខំឲ្យជំនះចេញពីលំនៅឋានទូទាំងប្រទេសកូរ៉េខាងត្បូងហើយក្នុងចំណោមនោះមនុស្ស1,433នាក់មិនទាន់អាចត្រឡប់ទៅផ្ទះពួកគេវិញបាននៅឡើយទេរីឯផ្ទៃដីកសិកម្មចំនួន 649.437 ហិកតាត្រូវបានជន់លិចខណៈទ្រព្យសម្បត្តិដែលត្រូវបានខូចខាតមានចំនួន 8,646ករណីដែលក្នុងនោះមានទ្រព្យសម្បត្តិឯកជនចំនួន3,605ករណីនិងទ្រព្យសម្បត្តិសាធារណៈចំនួន4,641ករណីបន្ទាប់ទៅនឹងនេះដែរផ្ទះសំបែងជំរកសត្វកន្លែងស្តុកទំនិញរោងចក្រជាដើមក៏ត្រូវ បានជន់លិចបើខណៈដែលផ្លូវថ្នល់ផ្លូវដែកស្ពាននិងអាងស្តុកទឹកបានរងការខូចខាតបើប៉ុន្តែ 72%នៃទ្រព្យសម្បត្តិដែលខូចខាតទាំងនោះត្រូវបានស្ដារឡើងវិញក្នុងលក្ខណៈបន្ទាន់រួចហើយផងដែរបាទបាទនេះគឺជាព័ត៌មានទឹកជំនន់នៅប្រទេសកូរ៉េបាទសម្រាប់ព័ត៌មាននេះគឺចប់តែប៉ុណ្ណឹងបាទសូមប្រិមត្តពុកម៉ែបងប្អូនបាទជួយ subscribe បាទចុចស្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា